hay quất vai chỉ miên là đóng thang quất mặt vừa nhom lẽ bong chờ mình tên sẹp nhom cái thang tê và lẽ mũi đây nhom bật điện nhom cái thang lẽ cốt đọt bát tay bứt sập hết anh ngược làm xù rồi hột là bầy vĩnh pro bờ rồng nè nỉ ព្រៃមិត្តអ្នកគាំទ្របានជ្រាបហើយពីអ្នកនាងពេជ្រសោភាជាតារាចម្រៀងស្រីចាស់វស្សាមួយរូបដែលបានប្រឡូកចូលសិល្បៈដំបូងតាំងពីឆ្នាំ2004មកម្លេះដែលបានសាងកេរ្តិ៍ឈ្មោះល្បីតាមរយៈបទចម្រៀងរបស់នាងចេញមកមួយបទសុទ្ធតែទទួលបានការស្រឡាញ់គាំទ្រខ្លាំងពីសំណាក់មហាជនជាពិសេសមិត្តយុវវ័យយ៉ាងណាមិញមកដល់បច្ចុប្បន្ននេះតារាចម្រៀងស្រីរូបនេះនៅតែអាចរក្សាប្រជាប្រិយភាពខ្លាំងដដែល ថែមទាំងរូបនាងកាន់តែជោគជ័យខ្លាំងក្នុងអាជីពសិល្បៈខ្លាយជាតារាលំដាប់ជួរមុខប្រទេសដល់ល្បីឈ្មោះដែលក្តោបបានការងារជាហោហែក្រោយភាពជោគជ័យដល់លើវិថីសិល្បៈរយៈពេលជាង15ឆ្នាំកន្លងមកនេះតារាចម្រៀងស្រីរូបនេះក៏ធ្លាប់ជួបនឹងរឿងរ៉ាវលំបាកជាច្រើនក្នុងអាជីពរបស់ខ្លួនដែរដែលកាលពីថ្មីៗកន្លងទៅនេះបើតាមការរៀបរាប់របស់អ្នកនាងក្នុងកិច្ចសម្ភាសន៍របស់កម្មវិធី3Fun បានឲ្យដឹងថាក្នុងឆ្នាំ2009តារាស្រីរ
ងឆ្នាំ2019នោះពេជ្រសភាបានដឹងថាគុំតែបានមនុស្សម្នាក់គុំអីនាងមិនអាចត្រូវឈរនិងអាចមានភាពល្បីល្បាញវិញដោយសពថ្ងៃនេះទេសម្រាប់មនុស្សម្នាក់ដែលនៅពីក្រោយខ្នងលើកទឹកចិត្តចាំជួយនាងគ្រប់ពេលទាំងការជួយធ្វើបទភ្លេងជាច្រើនធ្វើឲ្យអ្នកនាងអាចប្រឹងប្រែងក្រោកឈរឡើងវិញសារជាថ្មីខណៈកំពុងធ្លាក់កូននោះគឺលោកមាសសកុនហៅលោកគ្រូអួយលើពីនេះតារាចម្រៀងស្រីរូបនេះក៏បានបន្ថែមឲ្យដឹងទៀតថាលោកមាសសកុនគ្រូភ្លេងដ៏ល្បីឈ្មោះរូបនេះហើយដែលតែងតែជួយដល់រូបនាងជាពិសេសទាក់ទងនឹងការនិពន្ធបទភ្លេងដែលរាល់បទភ្លេងក្នុងចម្រៀងរបស់អ្នកនាងច្រៀងកន្លងមក 90% គឺជាស្នាដៃរបស់លោកគ្រូភ្លេងរូបនេះផងដែរអ្វីដែលសំខាន់ខ្ញុំចង់អរគុណគាត់អរគុណដែលទុកខ្ញុំបណ្ដោយខ្ញុំឯកោអរគុណដែលនៅពីក្រោយខ្ញុំអរគុណដែលទៅដល់សុខគេហើយឆ្លៀតធ្វើភ្លេងឌីម៉ូសម្រាប់ខ្ញុំអរគុណដែលចាយពេលវេលាអត់ទៅគាត់ទៅលេងភ្លេងនៅអាមេរិកហើយគាត់នៅគាត់អាចបានដើរលេងគាត់ឆ្លៀតទៅដាក់កាសគាត់ធ្វើឌីម៉ូគាត់ចម្រៀងជាច្រើនមែនទេសូម្បីតែប្រពន្ធបងមិនអត់